องค์การทุกการตามดานหรือการวิวัฒน์ระบบสังคมถนัดจีดหนึ่งอันตรจีดบานจัดตุกถาสถานเพียบในการกรุบสติมนุษย์ในประเทศกัมพูชีบานทะเลโจหนึ่งจีดได้กังวลจีบิเซนักนูริยาเปลปนมาชนะมกนี้ปัญหาการบ่มเพียบ่มเพียนภายในสติมนุษย์ตระบานกรมเนคลอมเมื่อระบบองค์การสังคมสิเวลเมื่อเคยถาบานการลางหยักหยอบตะเลกรรมก่อในตามรงจักสหเกลียลูกมอมนีรอดรีกาปอดมินีមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដឹងថាកម្ពុជានៅតែខកខានការសន្យារបស់ខ្លួនចំពោះការផ្ដល់តម្លៃលើផ្នែកសិទ្ធិមនុស្សជាពិសេសការគៀបសង្កត់សិទ្ធិសេរីភាពនេះត្រូវមើលឃើញកាន់តែច្បាស់ក្នុងដំណាក់កាលចុងក្រោយនេះប្រឆាំងក្រុមបាតុករផ្នែកវាយនៈភ័ណ្ឌកាត់ដេដែលទាមទារប្រាក់ខែសមរម្យនៅក្នុងសេចក្តីថ្លែងការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចុះថ្ងៃទី19មករាចេញផ្សាយអំពីគោលនយោបាយសង្ខេបវិស័យឧស្សាហកម្មកាត់ដេកម្ពុជារបស់ខ្លួនបានបរិយាយថាអ្វីបើមានកិច្ចការការពារផ្នែកច្បាប់និងក្របខណ្ឌគោលនយោបាយព្រមទាំងគោលនយោបាយថ្នាក់ជាតិមួយចំនួនក្នុងកម្រិតមួយយ៉ាងណាក្តីក៏សិទ្ធិការងារនៅតែត្រូវបានរំលោភបំពានក្នុងអត្រាមួយគួរឲ្យព្រួយបារម្ភនៅក្នុងវិស័យកាត់ដេរកម្ពុជាដែររបាយការណ៍កម្រាស់43ទំព័រដែលមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចេញផ្សាយបន្តថាបច្ចុប្បន្ននេះវិស័យកាត់ដេរកម្ពុជាត្រូវញាំញីដោយបញ្ហាសិទ្ធិមនុស្សជាពិសេសដើមឆ្នាំ2014នេះការតវ៉ាជាច្រើនរបស់កម្មកររោងចក្រដើម្បីទាមទារប្រាក់ឈ្នួលសមរម្យជំនួសមកវិញដោយការប្រហិង្សាហួសហេតុពីសំណាក់មន្ត្រីនគរបាលដែលបណ្ដាលឲ្យមានអ្នកស្លាប់និងរបួសជាច្រើនអ្នកផ្សេងទៀតបន្ថែមលើសេចក្តីថ្លែងការណ៍នេះអ្នកសម្រាប់សម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកដូចពិសិដ្ឋឲ្យដឹងថាហិង្សាទំនោរនឹងមិនថមថយឡើយបើការដោះស្រាយប្រាក់ឈ្នួលសម្រាប់កម្មករទ្រទ្រង់ជីវភាពរស់នៅតែយឺតយ៉ាវហើយពុំមានភាពស៊ីគ្នាទៅនឹងការឡើងថ្លៃទំនិញនៅលើទីផ្សារនោះដូច្នេះយើងពិនិត្យមើលទៅលើស្ថានភាពបច្ចុប្បន្ននេះយើងគិតថាដោយសារតែកាលពីដើមឆ្នាំ2014នេះយើងឃើញថាមានការកើតហិង្សារហូតដល់មានអ្នកស្លាប់នៅទៅលើការតវ៉ារបស់កម្មកររោងចក្រកាត់ដេរអញ្ចឹងយើងគិតថាយើងមានការព្រួយបារម្ភនៅពេលខាងមុខទៀតអាចនឹងមានហិង្សាកើតឡើងបើសិនជាខាងក្រុមកម្មកររាប់រយរាប់ពាន់អ្នកនោះគាត់ចេញមកតវ៉ាម្ដងទៀតពាក់ព័ន្ធជាមួយនឹងការដំឡើងប្រាក់ឈ្នួលបបាក់ណាបងយ៉ាងណាក៏ដោយលោកអិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងអ្នកពាក់ព័ន្ធលើវិស័យកាត់ដេរក្រោយពីការហិង្សាកាលពីដើមឆ្នាំ2014បានអះអាងថាការដំឡើងប្រាក់ខែគូលសម្រាប់កម្មករនឹងមិនអាចដំឡើងឲ្យលើស200ដុល្លារបានឡើយបើផ្អែកតាមស្ថានភាពបច្ចុប្បន្នក៏ប៉ុន្តែសហភាពការងារកម្ពុជាកាលពីថ្ងៃទី12មករាបានចេញនូវរបាយការណ៍តាមរយៈក្រសួងផែនការក្នុងឆ្នាំ2014ដែលរកឃើញថាកម្មករម្នាក់គួរទទួលបានប្រាក់ចំណូលយ៉ាងហោចណាស់164ដុល្លារក្នុងមួយខែកាលពីថ្ងៃទី18មករានៅក្នុងពិធីសម្ពោធអគារភូមិកូម៉ា SOS ក្នុងខេត្តក្រចេះសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញបានហៅការប្រមូលផ្ដុំរបស់កម្មករដើម្បីទាមទារប្រាក់ខែគូលកន្លងមកនេះថាគឺជាក្រមអនាធិបតេយ្យនឹងមិនអាចលើកលែងឲ្យបានអានឹងដែលរដ្ឋាភិបាលរាជរដ្ឋាភិបាលយកចិត្តទុកដាក់នេះគឺនៅកន្លែងហ្នឹងមិនដឹងមនុស្សមកពីតាណាតរៃឆក់ប្លន់ទៅកន្លែងខ្លះទៅរើចូលក្នុងរោងចក្រគេរូបភាពប្រចាំបានមកតាឥឡូវដំណើរការធម្មតាដូចទៅគ្រូប្រវៀនសាទៅចូលរៀនអ្នកលោកដូលោកដូទៅហើយតាណាដែលគេមានពេលវេលាទៅធ្វើបាតកម្មអានឹងគេធ្វើទៅតែធ្វើឲ្យត្រូវតាមច្បាប់ធ្វើខុសច្បាប់គឺយ៉ាងបែបកាលពីថ្ងៃទី2នៅថ្ងៃទី3មករាកន្លងទៅអញ្ញាធរបានបង្ក្រាបទៅលើកម្មករយ៉ាងខ្លាំងធ្វើឲ្យមនុស្សចំនួន4នាក់ត្រូវបាញ់សម្លាប់និង3នាក់បាត់ខ្លួននិងជាង40នាក់ផ្សេងទៀតរងរបួសធ្ងន់និងស្រាលនិង23នាក់ត្រូវបានចាប់ឃុំខ្លួននិងបន្តចោទប្រកាន់តាមផ្លូវតុលាការខ្ញុំម៉មមនីរដ្ឋវិទ្យុអេស៊ីសេរីភ្នំពេញ